ក្រោយពីយើងបើក Ruby Code Editor SketchUp មកយើងលុប default code នេះចោលនៅក្នុង printing យើងអាចសរសេរវាជាទម្រង់ពីរទម្រង់ទីមួយគឺ single quote ឧទាហរណ៍ hello world នៅពេលចុច run code មកគឺទទួលបាន hello world ទម្រង់ទីពីរគឺយើងសរសេរជា double quote ឧទាហរណ៍ដូចជា hello world ដែរនៅពេលចុច run code មកគឺបាន hello world ដូចគ្នាដែរអញ្ចឹងមានន័យថាអ្វីដែលយើងសរសេរនៅក្នុងទាំងនេះនៅពេលដែលយើងចុច run code ទៅគឺវាដើរចុះក្នុងករណីដែលយើងគ្រាន់តែសរសេរមើលហើយកុំឲ្យវាដើរឧទាហរណ៍ដូចជាយើងសរសេរកូដមកវាច្រើនតែយើងចង់ note កន្លែងណាមួយចំណាំថាចំណាំកន្លែងដែលយើងពិសេសណាមួយយើងចំណាំយើងអាចប្រើនៅករណីដែលយើងចង់ note នៅក្នុងកូដកាលណាកូដយើងសរសេរកាន់តែច្រើនទៅច្រើនទៅយើងអាចចាំថាយើងសរសេរពីអីអញ្ចឹងគឺយើងប្រើត្រឹមជ្រូកនេះសម្រាប់ជា command command ថាយើងចង់ធ្វើពីអីមួយកូដតែវាអត់ដើរទេវាអត់ដើរនៅក្នុងកូដទេគ្រាន់តែសូទេអញ្ចឹងយើងសាកចុច nil គឺ Ruby code say that nil result, no result return គឺអត់មាន return ជាអីទេរបៀបនៃការ printing គឺមានច្រើនទី1គឺយើងគ្រាន់តែសរសេរ double quote ហើយយើងសរសេរ text ដែលយើងចង់បានមកការស្រេចវិធីមួយទៀតគឺយើងអក្សរ P P ពីមុខចេះហើយយើងចុច run code មកគឺទទួលបានដូចគ្នាវិធីមួយទៀតគឺយើងចុច put C ចេះយើង run code មកគឺបានដូចគ្នានៅក្នុង printing Ruby SketchUp នេះអឺគេមានវិធីច្រើនសម្រាប់ add text នៃ text ឬក៏ add លេខចូលទៅក្នុង text ខ្ញុំឧទាហរណ៍ថាអឺ my name is ឧទាហរណ៍ my name is តារាឧទាហរណ៍ចឹងចុះតារា my name is តារាតែយើងចង់យកតារាហ្នឹងឲ្យនៅក្រៅ text ពីព្រោះថាខ្លះតារាហ្នឹងវាជា variable សម្នឹងមកពីប្រភពខាងក្រៅអញ្ចឹងគេអាចដាក់ចូលនៅក្នុង text នេះមិនបានទេគឺត្រូវការដាក់ខាងក្រៅអញ្ចឹងគឺគេគ្រាន់តែប្រើភាគរយអក្សរ S S គឺតំណាង string ហើយយើងប្រើឈ្មោះយើងខាងក្រៅនេះប្រើភាគរយភាគរយតារាចេះមក string ហើយជា text តារាចេះភាគរយតារាចេះលេខឈ្មោះខ្លួនឯងឲ្យសំខាន់នៅពេលដែលយើងចុច run code មកគឺបាន my name is តារាដូចគ្នាអញ្ចឹងក្នុងករណីដែលកន្លែងនេះវាជាលេខគឺយើងប្រើអក្សរ D ឧទាហរណ៍ថាអឺអីគេឧទាហរណ៍ my age is my age is អញ្ចឹង my age ជាចំនួនអញ្ចឹងកាលណាចំនួនគឺប្រើអក្សរ D ទេហើយកន្លែងនេះគឺប្រើ my age is អីគេអឺ45អញ្ចឹងអញ្ចឹងដូចជាលេខគឺប្រើអក្សរ D យើង run code មកគឺ my age is 45អញ្ចឹងទៅណានៅក្នុងករណីលេខជាលេខក្បៀសលេខក្បៀសគឺគេប្រើជាអក្សរ F តំណាង floating វាមានឧទាហរណ៍ថាគេ my weight is ប្រហែលគីឡូគីឡូខ្ញុំដាក់គីឡូក្រាមពីមុខមកយើងអាចដាក់1គីឡូ63 ក្បៀសណា ពួកឯងគឺជាតំណាងក្បៀស។ ឧទាហរណ៍ ខ្ញុំប្រើក្បៀស 3 ខ្ទង់ 3 ខ្ទង់ថា 63 ក្បៀស 2 3 អឺ2 5 6 ចឹង។ នៅពេលយើងរ៉ានកូដមក គឺ my weight is 63 ក្បៀស 256 គីឡូក្រាម ហើយមាន 0 ដល់ 3 ទៅទៀត។ តែក្នុងករណីដែលយើងចង់បានតែ 2 ខ្ទង់ ដល់តែយើងចង់បាន 63 មាន 25 ទេ សមអានេះចោល ចឹងគឺយើងអាចគឺមកអក្សរអី យើងប្រើថា 0 វា 0 2 ចឹង យើងរ៉ានកូដមក គឺសល់តែ 63 ក្បៀស 0.6 មានន័យថាវាយកតែ 2 ខ្ទង់ក្រោយវាទេ ហើយវាកាត់លេខ កាត់លេខ 6 ចូលលេខ 5 ទៅជា 26 ចឹង។ នៅក្នុង printing ហ្នឹង គឺមានចំណុចពិសេសមួយចំនួនទៀត តែខ្ញុំបានលើកមកទេ នៅវីដេអូនេះ គឺខ្ញុំលើកយកតែចំណុចសំខាន់សំខាន់សម្រាប់យើងយកមកប្រើ។ បាទ សូមអរ